យ៉ាងសកម្មក្នុងស្មារតីយកចិត្តដាក់ខ្ពស់ត្រង់ត្រាប់ស្ដាប់និងស្គាល់នៅរាល់ខ្លឹមសារមេរៀននិងបទទេសនាមគោរពវិន័យព្រមទាំងមានទំនាក់ទំនងល្អជាមួយសិក្ខាកាមនិងមន្ត្រីសម្របសម្រួលវគ្គក្រោមបរិយាកាសរីករាយស្និទ្ធស្នាលនិងភាពរភាពបំផុតយើងខ្ញុំទាំងអស់គ្នាសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះអាដាមផែនកសលសមាជិកគណៈកម្មាធិការកណ្ដាលនិងជាប្រធានគណៈកម្មាធិការបកហេតុដែលបានអញ្ជើញជាគណៈអធិបតីក្នុងពិធីបើកវគ្គនិងបិទវគ្គនាថ្ងៃនេះដែលញ៉ាំងឲ្យកម្មវិធីទាំងមូលប្រកបដោយភាពកក់ក្ដៅពោរពេញដោយមនោសញ្ចេតនានិងអនុស្សាវរីយ៍មិនអាចបំភ្លេចបានសម្រាប់យើងខ្ញុំទាំងអស់គ្នាជាសិក្ខាកាមឆ្លៀតក្នុងឱកាសនេះយើងខ្ញុំទាំងអស់គ្នាក្នុងនាមជាសិក្ខាកាមសូមគោរពអរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះគណៈបកប្រជាជនកម្ពុជាដែលបានផ្ដល់ឱកាសដល់សិក្ខាកាមទាំងអស់ចូលរួមវគ្គអប់រំនយោបាយកម្រិត1ចំនួនទី20នេះបានផ្ដល់នូវពុទ្ធិមូលដ្ឋានគ្រឹះដ៏សំខាន់សម្រាប់យើងខ្ញុំជាមន្ត្រីបកបានពង្រឹងមនសិការស្នេហាជាតិស្រឡាញ់ប្រជាជនឲ្យខ្លាយជាសេនាធិការបរិញ្ញាបត្ររបស់គណៈបកតាមរយៈការលើកកម្ពស់យល់ដឹងឲ្យកាន់តែស៊ីជម្រៅពីបុព្វហេតុចម្បងរបស់គណៈបកគឺគណៈបកប្រជាជនកម្ពុជាជារបស់ប្រជាជនដោយសារប្រជាជននិងដើម្បីប្រជាជនព្រមទាំងយល់កាន់ច្បាស់អំពីគោលការណ៍គ្រឹះទាំង6ចំណុចក្នុងការកសាងបកជាមួយគ្នានេះវាអប់រំនយោបាយកម្រិត1ក៏បានពង្រឹងសមត្ថភាពសិក្ខាកាមឲ្យចេះត្រេះរិះពិចារណាប្រកបដោយវិជ្ជាសាស្ត្រតាមរយៈការយល់ដឹងទ្រឹស្ដីលទ្ធិសម្ភារនិយមវិជ្ជាវិទ្យាដែលចោទលើទស្សនៈសច្ចានុមត្តទស្សនៈប្រវត្តិសាស្ត្រជាក់ស្ដែងទស្សនៈទូជ្រុងជ្រោយនិងទស្សនៈអភិវឌ្ឍមុននឹងការឈានដល់ការសម្រេចចិត្តក្នុងការអនុវត្តការងារដ៏ដំណំរបស់គណៈបកដែលប្រកួតជូនតាំងពីការពង្រឹងនយោបាយសតិអារម្មណ៍និងការចាត់តាំងតាមរយៈចំណេះដឹងដែលយើងទាំងអស់គ្នាទទួលបានពេលនេះក្នុងនាមជាមន្ត្រីដឹកនាំជំនាន់ក្រោយរបស់គណៈបកប្រជាជនកម្ពុជាយើងខ្ញុំទាំងអស់គ្នាសូមបដិញ្ញាដូចតទៅ1បដិញ្ញាបន្តរក្សាការពារសារជាតិក៏បំណងដល់ប្រទេសនិងរួមរលឹងដល់វិសុទ្ធរបស់គណៈបកក្នុងបុព្វហេតុជាតិមាតុភូមិនិងប្រជាជនឲ្យនៅតែថេរជាដដែល2បដិញ្ញាបន្តថែរក្សាសន្តិភាពនិងរាល់សមិទ្ធផលស្នេហ៍ដៃជាប្រវត្តិសាស្ត្ររបស់គណៈបកទោះជាក្នុងតម្លៃណាក៏ដោយឲ្យថថេរគង់វង្សជានិរន្តរ៍3បដិញ្ញាគោរពប្រតិបត្តិយ៉ាងខ្ជាប់ខ្ជួនតាមគោលការណ៍ការកសាងបកទាំង6ជាពិសេសបន្តថែរក្សាសាមគ្គីភាពឯកភាពផ្ទៃក្នុងឲ្យបានជាដាច់ខាត4បដិញ្ញាធ្វើជាសេនាធិការរបស់គណៈបកប្រកបដោយភាពស្មោះត្រង់ភាពធន់ពោរពេញដោយសមត្ថភាពគុណធម៌ស្អាតស្អំអត់ធ្មត់តស៊ូប្រកដាច់និងបរិយាកម្មតាមមាគ៌ាដឹកនាំប្រព្រឹត្តស្មារតីរបស់គណៈបក5បដិញ្ញាពង្រឹងស្មារតីស្វែងរកតម្លៃអប់រំកសាងខ្លួនស្មារតីញាក់រលឹកនិងខិតខំរៀនសូត្រជាប្រចាំមិននឿយណាយដាច់រាល់សភាពការទាំងក្នុងនិងក្រៅប្រទេសឲ្យបានច្បាស់ព្រមទាំងត្រេះរិះពិចារណាប្រកបដោយវិទ្យាសាស្ត្រ6បដិញ្ញាប្រឆាំងដាច់ខាតនៅរាល់ការកោសនាមួយបង្កាច់និងឧបាយកលពុះពលរបស់ក្រុមប្រឆាំងនិងពួកអកតេតាមរយៈការប្រើប្រាស់ត្រេះរិះពិចារណាប្រកបដោយវិទ្យាសាស្ត្រក្នុងការតស៊ូមតិគ្រប់គ្រងគណៈបក7បដិញ្ញាពង្រឹងអង្គការចាត់តាំងបកគ្រប់កម្រិតតាមអភិក្រមសម្បទាភាពជាដឹកនាំបុគ្គលទទួលខុសត្រូវគោរពប្រតិបត្តិតាមគោលនយោបាយកម្មវិធីនយោបាយនិងលក្ខន្តិកៈរបស់គណៈបកសម្ដៅប្រជាធិបតេយ្យកិត្យានុភាពនិងព្រៀបឈ្នះបកនៅគ្រប់កលៈទេសៈធ្វើឲ្យប្រជាជនធ្វើឲ្យគណៈបកប្រជាជនជាចម្រើសតែមួយគត់របស់ប្រជាជនមុននឹងបញ្ចប់យើងខ្ញុំសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះគណៈគ្រប់គ្រងនិងអាដាមដែលជាគ្រូអតីតដែលបានរៀបចំគ្រប់គ្រងដំណើរការវគ្គចងក្រងឯកសារបដូរបណ្ដានិងបានលះបង់ពេលវេលាទាស់ខ្លួនខិតខំប្រឹងប្រែងបញ្យល់យ៉ាងស្បោះក្បាយចែកចំណេះចំណេះដឹងនិងបទពិសោធន៍ជាក់ស្ដែងយ៉ាងស៊ីជម្រៅប្រកបដោយជំនាញដ៏ប៉ិនប្រសប់
នឹងកាយយកចិត្តទុកដាក់ខ្ពស់ក្នុងការផ្ទេរនៅពលរដ្ឋđóមានសារៈសំខាន់